បាទអរគុណសូមជម្រាបសួរដល់បងប្អូនជាទីគោរពរាប់អានខ្ញុំបាទឈ្មោះមលសូរិយាជាគ្រូឧទ្ទេសជំនាញក្នុងការប្រដាល់ទៅលើបញ្ញាសិប្បនិម្មិត AI ហើយនិងទីសាបច្ចេកវិទ្យាបាទថ្ងៃនេះក៏ជួបដំណឹងដល់អ្នកទាំងអស់គ្នាយើងនឹងមានកម្មវិធីសិក្ខាសាលារដ្ឋធម្មមួយនៅថ្ងៃទី31ខែសីហាឆ្នាំ2024ដែលប្រធានបទយើងនិយាយអំពីទីផ្សារ 6.0 ដែលជំរុញដោយ AI នៅក្នុងការលក់នៃបដិវត្តថ្មីបាទហើយនៅក្នុងសិក្ខាសាលានេះគឺរៀបចំដោយ Home Education ដែលមានការចូលរួមដោយវាគ្មិនចំនួន5រូបដែលពួកគាត់គឺជាអ្នកឯកទេសក៏ជាអ្នកជំនាញហើយក៏ជាអ្នកដែលមានបបផ្សោតនៅក្នុងអាជីវកម្មនៅសម័យអនឡាញដែលគាត់កំពុងតែមានភាពទទួលបាននៅសមិទ្ធផលជោគជ័យផងដែរបាទហើយនៅក្នុងសិក្ខាសាលានេះគឺវាមានសារៈសំខាន់ដោយសារតែម្ចាស់អាជីវកម្មគ្រប់រូបគួរតែស្វែងយល់ពីវាទៅលើបច្ចេកវិទ្យាថ្មីដែលយើងអាចហៅថាជាបញ្ញាសិប្បនិម្មិត AI នៅក្នុងការធ្វើការផ្សព្វផ្សាយឬក៏ការធ្វើ marketing នៅក្នុងអាជីវកម្មអនឡាញថ្មីអាចទៅជាបទពិសោធន៍របស់ខ្ញុំដែលខ្ញុំបានធ្លាប់ដើរប្រកបដាលនៅតាំងខែដូចជាប៉ោយប៉ែបន្ទបងបទីមន្ត្រីហើយនៅក្នុងក្រុងភ្នំពេញខ្ញុំមើលឃើញថាបញ្ញាសិប្បនិម្មិតឬក៏បងប្អូនធ្លាប់តែហៅថា AI ហ្នឹងនាពេលបច្ចុប្បន្ននេះកំពុងតែមានការចាប់អារម្មណ៍ច្រើនទៅលើការប្រើប្រាស់ទៅលើផ្នែកនេះដែលវាជួយឲ្យខ្លះសម្រាប់អាជីវកម្មគ្រប់ប្រភេទឬក៏ផលិតផលគ្រប់ប្រភេទដែលវាជួយក្នុងការផ្សព្វផ្សាយទៅលើការបង្កើតមាតិកាទៅលើការផលិតទៅលើការសិក្សាស្រាវជ្រាវទៅលើព័ត៌មានផ្សេងៗទៀតហើយខ្ញុំមើលឃើញថាវាពិតជាមានសារៈសំខាន់ណាស់នៅក្នុងសម័យនេះដែលបងប្អូនតែងតែប្រើទៅលើអាជីវកម្ម 4.0 ឬក៏ marketing ឯហ្នឹងតាមពិតវានៅក្នុងឧស្សាហកម្ម 4.0 ហើយនឹងទីផ្សាររហូតដល់ 6.0 ហើយហើយនៅថ្ងៃនេះដែរយើងនឹងមានការពិភាក្សាទៅជែកគ្នាហើយនឹងមានការសួរសំណួរទៅលើអ្នកដែលបានចូលរួមហើយមានអ្នកខ្លះដែលតតងការផ្លាស់ប្ដូរទៅលើបច្ចេកវិទ្យាទាំងអស់នោះបាទបាទអរគុណសម្រាប់ព័ត៌មាននេះក៏ជាការជូនជាដំណឹងហើយសង្ឃឹមថាយើងនឹងជួបគ្នានៅថ្ងៃទី31ខែសីហាឆ្នាំ2024នៅពេលខាងមុខនេះបាទព័ត៌មានលម្អិតសូមតតងទៅតាម link ខាងលើរបស់Facebook page Home Education បាទអរគុណជូនពរសំណាងល្អដល់អ្នកគ្នា